កម្មវិធី Update Today សូមស្វាគមន៍បើតាមប្រភពពីកាសែតបរទេសបានឲ្យដឹងថាយ៉ាងហោចណាស់មនុស្សជាង10នាក់បានស្លាប់ក្នុងនោះមានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោក Denis Monastisky ផងដែរក្នុងគ្រោះថ្នាក់ធ្លាក់អធំភេកជ្ជៈក្នុងស្រុក Brovary នៅជីទីក្រុង Kiev ប្រទេសអ៊ុយក្រែននាថ្ងៃទី18ខែមករាម្សិលមិញភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី18ខែមករាឆ្នាំ2023បានដកស្រង់សម្ដីអាជ្ញាធរអ៊ុយក្រែនដោយបានឲ្យដឹងថាមនុស្សសរុបចំនួនជាង10នាក់ក្នុងនោះរួមមានទាំងកុមារម្នាក់និងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់អ៊ុយក្រែនម្នាក់ផងដែរបានបាត់បង់ជីវិតនៅពេលអធំភេកជ្ជៈមួយគ្រឿងបានធ្លាក់នៅក្បែរសាលាមត្តេយ្យនិងអគារស្នាក់នៅមួយកន្លែងក្បែររដ្ឋធានី Kiev អគ្គស្នងការប៉ូលីសជាតិអ៊ុយក្រែនលោក Igor Krimenko បាននិយាយថាតួលេខអ្នកបាត់បង់ជីវិតក្នុងហេតុការណ៍ខាងលើគឺជាង10នាក់ហើយក្នុងចំណោមអ្នកស្លាប់រួមមានរដ្ឋមន្ត្រីមហាផ្ទៃលោក Denis Monastisky និងមន្ត្រីជាន់ខ្ពស់ប្រមាណអ្នកទៀតរបស់ក្រសួងមហាផ្ទៃអ៊ុយក្រែនផងដែរគណៈមិនពេលកាត់ហេតុគឺមានមនុស្សសរុបចំនួន9នាក់និងលោក Monastisky នៅលើអធំភេកជ្ជៈនោះក្រៅពីនេះមនុស្សចំនួន29នាក់ផ្សេងទៀតរួមមានកុមារ15នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីទទួលការព្យាបាលភ្លាមៗគេមិនទាន់ដឹងច្បាស់អំពីមូលហេតុនៃការធ្លាក់អធំភេកជ្ជៈខាងលើនៅឡើយទេគណៈដែលទីតាំងកើតហេតុគឺស្ថិតនៅក្នុងក្រុង Brovary ចម្ងាយប្រហែល20គីឡូម៉ែត្រពីភាគឦសាននៃទីក្រុង Kiev ប្រធាននាយកដ្ឋានអ៊ុយក្រែនលោក Zelensky បាននិយាយនៅលើកម្មវិធីផ្ញើសារ Telegram ថាថ្ងៃនេះជាសោកនាដកម្មដ៏គួរឲ្យភ័យខ្លាចហើយវាបានកើតឡើងនៅក្នុងតំបន់ Brovary តំបន់ Kiev ការឈឺចាប់ដ៏ធំធេងនេះគឺមិនអាចពិពណ៌នាបានទេសេវាសន្តិសុខរដ្ឋ SBU បាននិយាយថាខ្លួនកំពុងស៊ើបអង្កេតនិងត្រួតពិនិត្យលើមូលហេតុពិតប្រាកដដែលបង្កឲ្យកើតហេតុការណ៍ខាងលើដោយក្នុងនោះរួមមានការបំពានច្បាប់ហោះហើរដំណើរការខុសបច្ចេកទេសនិងការប៉ុនប៉ងទម្លាក់អូថមពេកជ្ជៈតែម្ដងក្រសួងការបរទេសសង្ហបុរី MFA បាននិយាយការពីថ្ងៃពុធទី18ខែមករាថាប្រទេសសង្ហបុរីមិនអនុញ្ញាតឲ្យផ្ទេរសពាវុធឬវត្ថុដែលបង្កើនសក្តានុពលយោធាទៅកាន់ប្រទេសមីយ៉ាន់ម៉ានោះទេអ្នកនាំពាក្យម្នាក់បានបន្ថែមថាហានិភ័យធំអាចនឹងកើតមានដោយសពាវុធទាំងនោះអាចត្រូវបានប្រើប្រាស់ដោយបង្កអំពើហិង្សាលើជនស៊ីវិលដែលគ្មានលទ្ធភាពតតាំងក្រសួងការបរទេសសង្ហបុរីកំពុងឆ្លើយតបទៅនឹងរបាយការណ៍ដែលចេញផ្សាយដោយក្រុមប្រឹក្សាពិសេសសម្រាប់មីយ៉ាន់ម៉ា SAC.M នៅដើមសប្តាហ៍នេះដែលបានអះអាងថាសង្ហបុរីមានមុខងារជាច្រកឆ្លងកាត់បែបយុទ្ធសាស្ត្រសម្រាប់បរិមាណវត្ថុធាតុដ៏ច្រើនសន្ធឹកសន្ធាប់រួមទាំងវត្ថុធាតុដើមដែលត្រួតត្រងឬអនុគ្រោះដល់ការផលិតអាវុធរបស់យោធាមីយ៉ាន់ម៉ាផងដែរបន្ថែមពីនេះអូទ្រីបារាំងចិនឥណ្ឌាអ៊ីស្រាអែលអ៊ុយក្រែនអាល្លឺម៉ង់តៃវ៉ាន់ជប៉ុនរុស្ស៊ីកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកក៏ត្រូវបានកំណត់អត្តសញ្ញាណនៅក្នុងរបាយការណ៍ដែរថាមានក្រុមហ៊ុនដែលផ្គត់ផ្គង់សម្ភារៈដល់ក្រុមយោធារបស់ប្រទេសមីយ៉ាន់ម៉ា MFA បាននិយាយថានៅសង្ហបុរីកំពុងត្រួតពិនិត្យមើលខ្លឹមសារនៃរបាយការណ៍ចេញដោយក្រុមប្រឹក្សា SAC.M ដែលរួមមានអ្នកជំនាញឯករាជ្យនិងអតីតមន្ត្រីអង្គការសហប្រជាជាតិផងដែរបានចូលរួមធ្វើរបាយការណ៍នោះសូមរំលឹកថាកងទ័ពឬរបបសឹកមីយ៉ាន់ម៉ាបានដណ្ដើមអំណាចកាលពីខែកុម្ភៈឆ្នាំ2021ហើយប្រទេសនេះបានជាប់ពាក់ព័ន្ធនៅក្នុងអំពើហិង្សារវាងទាហាននិងក្រុមឧទាមប្រឆាំងរដ្ឋប្រហារចាប់តាំងពីពេលនោះមកយោងតាមក្រុមឃ្លាំមើលក្នុងស្រុកបានដឹងថាមនុស្សជាង 2,000 នាក់ត្រូវបានសម្លាប់អំឡុងពេលពួកគេចេញធ្វើបាតុកម្មប្រឆាំងក្រុមយោធានៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីអូគូទេរេសនៅថ្ងៃពុធម្សិលមិញនេះបានចោទប្រកាន់ក្រុមហ៊ុនប្រេងថាបាននិយាយកុហកឥតញញើតមាត់អំពីទំនួលខុសត្រូវរបស់ពួកគេជុំវិញការឡើងកម្ដៅផែនដីហើយលោកបានជំរុញឲ្យពួកគេត្រូវតែទទួលខុសត្រូវចំពោះរឿងនេះ
នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី18ខែមករាឆ្នាំ2023លោកគូតារ៉េសបានថ្កោលទោសក្រុមហ៊ុនអន្តរជាតិ Fossil ខ្នាតយក្សចំពោះការមិនអើពើនឹងទិន្នន័យវិទ្យាសាស្ត្រពាក់ព័ន្ធនឹងអាកាសធាតុហើយបានចោទប្រកាន់ឧស្សាហកម្មប្រេងនិងឧស្ម័នទាំងនេះថាកំពុងស្វែងរកការពង្រីកផលិតកម្មបើទោះបីជាពួកគេដឹងយ៉ាងច្បាស់ថាគំរូអាជីវកម្មរបស់ពួកគេមិនសមស្របនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សជាតិក៏ដោយក្នុងអំឡុងសន្ទរកថាពិសេសមួយលោកគូតារ៉េសបាននិយាយនៅលើវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវូសប្រទេសស្វីសថាក្រុមហ៊ុនផលិតប្រេងធំៗមួយចំនួនបានផ្សព្វផ្សាយការកុហកមិនញញឹតមាត់ហើយគឺដូចទៅនឹងឧស្សាហកម្មថ្នាំជក់ដែរអ្នកដែលប្រព្រឹត្តខុសត្រូវតែទទួលខុសត្រូវគូបញ្ជាក់ថាការអត្ថាធិប្បាយរបស់លោកអគ្គលេខាធិការ WHO បានធ្វើឡើងបន្ទាប់ពីលទ្ធផលនៃការស្រាវជ្រាវរបស់ក្រុមហ៊ុន ExxonMobil ដែលជាក្រុមហ៊ុនប្រេងដ៏ធំបំផុតមួយរបស់ពិភពលោកបានច្រានចោលការរកឃើញរបស់អ្នកវិទ្យាសាស្ត្រខ្លួនដែលទាមទារឲ្យក្រុមហ៊ុនអន្តរជាតិ Fossil ទទួលខុសត្រូវចំពោះវិបត្តិបំរែបំរួលអាកាសធាតុនេះសូមអរគុណចំពោះការតាមដានកម្មវិធី Update Today